ើងហាត់វាយូរហើយមើលមានត្រីឡើងខ្លះចាំពួកពួកត្រីអីបូមច្រកនេះវាឡើងមកអូអូឡើងមកដាក់ដើមទៀតដាក់មីទៀតសុខឈរបានបីទេបានមួយសន្លប់ទៅចាំយកតិចចាំមើលទៀត